េបារាទុនីកាមេមូសាសារាមរយៈដល់ហើយទៅតើសិលនីមួយនីមួយមានប្រមាណសូអង្គឯងសូអីសូអង្គណាសួរអង្គហ្នឹងណាណាណាមិចចាំតែប៉ុណ្ណឹងឯងហ្នឹងឯងញោមឯងញោមអាចារ្យឆ្លោតចំនួនស្មាតាស្មាមិចចាំបន្តែចេះញោមតន្ទឹមនឹងមិនចាំអស់ប៉ុន្តែស្មានិយាយគិតថាបានមិនបានជាប្រយោជន៍ទៅញោមស្ដាប់ញោមសួរក៏ដូចជាស្ដាប់ទៅទៅរឿងសិលនេះសំខាន់ញោមសិលគេប្រៀបដូចជាផែនដីផែនដីសំខាន់មិនខ្លះធ្វើកត់ធ្វើវិហារធ្វើផ្ទះធ្វើរោងចក្រធ្វើអីតាមបានឈើធ្វើបន្លែតាមស្រូវបានកសាមានដីប៉ុន្តែដីនោះតើមានជីជីទៀតដែលសិលសិលដែលត្រូវបានគេប្រព្រឹត្តបានល្អសិលកើតល្អបរិសុទ្ធល្អហ្នឹងគេថាសីលវិសុទ្ធិនៅក្នុងវិសុទ្ធិទាំង7នៅក្នុងវិបស្សនាគឺសីលវិសុទ្ធិចិត្តវិសុទ្ធិទិដ្ឋិវិសុទ្ធិកាំខាវិតរណវិសុទ្ធិអ្នកគញ្ញាមកគញ្ញាណាចុចចុចមានន័យថាវិសុទ្ធិទាំង7ចាក់វិសុលទៅមុនបើសិលអបរិសុទ្ធចិត្តប្របាកចិត្តវាអត់អាចល្អបានទេតោះនេះហើយបើចិត្តល្អហើយទិដ្ឋិក៏យល់អត់ត្រូវបើទិដ្ឋិយល់អត់ត្រូវហើយការសង្ស័យក្នុងពុទ្ធក្នុងបធម៌នេះប្រតិបត្តិដើម្បីសម្រេចនេះអត់បានយល់ទេយល់អញ្ចឹងសិលប្រៀបដូចជាផែនដីសិល5មានទី1មិនសម្លាប់សត្វទី2មិនលួចត្រប់គេទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិនធ្វើកុហកទី5មិនផឹកស្រាសិល5នឹងប្រតិបត្តិបានល្អកើតធម៌5កើតតលយានធម៌5ទី1ប្រតិបត្តិក្នុងសិលទី1បានអតិបានបានល្អកើតមេត្តាប្រតិបត្តិក្នុងសិលទី2បានល្អកើតមិនលួចត្រប់គេប្រតិបត្តិការមិនលួចត្រប់គេកើតនៅសមាជីវៈការប្រកបមុខរបរត្រឹមត្រូវមិនជួយមនុស្សជួយសត្វជួយតាមគឺជាដើមទៅការប្រតិបត្តិវាចាមិនប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដទៃកើតនៅសតិរសន្តោសមានសេចក្តីសន្តោអប្រតិបត្តិបានការមិនធ្វើកុហកកើតនៅខុសសាច់ចាការប្រតិបត្តិបានល្អនៅក្នុងការមិនផឹកសរាំងមិនផឹកសរាមានន័យថាជាអ្នកមាននៅអបមាទៈធម៌ឬក៏សាច់តែតោះនេះអញ្ចឹងសល់កើតប្រកបតតែគុណធម៌5នឹងកើតបើនិយាយពីអង្គដែលខ្ញុំលើកឡើងនៅក្នុងសិក្ខាបទទាំង5ប្រព្រឹត្តទៅជាសិក្ខាបទមានសិក្ខាបទ10កាយកម្ម3វិច័យកម្ម4មនោកម្ម3ផ្នែកសុចរិតចឹងទៅផ្នែកទុចរិតក៏ដូចគ្នាតែផ្ទុយទេនោះមានន័យថាម៉េចនៅក្នុងសិក្ខាបទទាំង5បាណាអត្តនីនឹងយើងតែងតែនិយាយថាតែអង្គទេយើងនិយាយធម្មតាទីបាណាទីបាមានអង្គ5ទីហោញោមសម្រាប់សាស្ត្រមួយញោមសង្ស័យថាដាច់សិលឬអត់យើងត្រូវពិចារណាលើអង្គ5មានន័យញោមបាណាសត្វមានជីវិតបាណាសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវគ្គកាចិត្តតាំងគឺនឹងសម្លាប់ឧបកម្មោជាយាមនឹងសម្លាប់តែនឹងបាណាសត្វនឹងបានស្លាប់មែនប៉ុន្តែការបកការវិនិច្ឆ័យឲ្យល្អិតល្អន់តែម្ដងគឺវិនិច្ឆ័យនៅក្នុងអាការៈ5អាការៈ5វិនិច្ឆ័យទៅលើមូលវិនិច្ឆ័យទៅលើកម្មវិនិច្ឆ័យទៅលើទ្វារវិនិច្ឆ័យទៅលើអង្គវិនិច្ឆ័យទៅលើទុះតតើវិនិច្ឆ័យលក្ខណៈអាការៈ5នេះទើបយល់ដឹងនៅក្នុងសិក្ខាបទ1នឹងបានល្អិតល្អន់យល់ទេណាអនុមោទនីប៉ុណ្ណឹងសាធុយ៉ាងអោសំសួរតែមិននេះទៀតឯងណាមុតជិះទៀតទេសំខាន់20ដុល្លារអោមួយទៀតមួយទៀតតែខ្ញុំសំសួរតែទីទៀតឯងកណាសំសួរនេះគឺថា